ច្រើនពោញាតិញោមឥឡូវគឺនៅក្នុងព្រៃមួយឆាទីនេះហើយអ្នកធ្វើចង្ហាន់ដាត់រស្សីខ្លីដាត់ស្រូវបួលឬយកខ្លោចប្រសងបានឆាន់ដល់រាប់មិត្តអូញាតិញោម mong rung nhôm đi đi trong cái lành kì ây da đi buộc phần ấy nó mù tam trai co như thế nè trai dùng mù